បាទសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះលោកគ្រូនឹងយកចំណុចវេយ្យាករណ៍មួយពាក់ព័ន្ធជាមួយនឹងការប្រើប្រាស់ ed ហើយនិង ing adjective តើការប្រើប្រាស់ពីរហ្នឹងខុសគ្នាយ៉ាងម៉េចដូចដែលអ្នកទាំងអស់គ្នាបានដឹងហើយតើគុណនាមយើងប្រើប្រាស់នៅពេលណាជាក់ស្ដែងគុណនាមគឺយើងប្រើប្រាស់ដើម្បីពពណ៌នាអំពីនាម Adjective is used to describe a noun. ប៉ុន្តែចុះបើ ed ឬក៏ ing adjective ហ្នឹងយើងប្រើយ៉ាងម៉េចវិញអញ្ចឹងចូលទៅទាំងអស់គ្នាឥឡូវលោកគ្រូនិយាយអំពី adjective មួយចំនួនដល់ពាក្យ bored ទៅជា boring, excited, exciting, confused, confusing. អញ្ចឹងយើងនឹងទៅមើលពាក់ព័ន្ធជាមួយនឹង ed មុន and how we use ed adjective. អញ្ចឹង ed គុណនាមដែលបញ្ចប់ដោយ ed គឺយើងប្រើប្រាស់ដើម្បីពិពណ៌នាអំពីអារម្មណ៍នរណាម្នាក់ឧទាហរណ៍ថា I am bored ឬក៏ She is excited ឬក៏ He is confused. នេះគឺចង់និយាយអំពី the feeling អារម្មណ៍ចំណែកឯ ing adjective វិញគឺយើងប្រើប្រាស់ដើម្បីពិពណ៌នាអំពី things, situation ឬក៏ people cause the feeling. For example, like, "This book is so exciting," or "This movie is so boring." ហ្នឹងគឺជាឧទាហរណ៍អំពីការប្រើប្រាស់ភាពខុសគ្នារវាង ed ហើយនិង ing បាទសូមអរគុណ។